ជាទូទៅនៅពេលណាដែលគេនិយាយដល់បដិវត្តន៍នៅចិនគេច្រើនទៅនាំគ្នាគិតទៅដល់បដិវត្តន៍កុម្មុយនីស្តដឹកនាំដោយម៉ៅសេតុងនៅឆ្នាំ1949និងនៅចន្លោះពីឆ្នាំ1966ដល់ឆ្នាំ1976តែតាមការពិតនៅចិនក៏ដូចជានៅរុស្ស៊ីដែរបដិវត្តន៍កុម្មុយនីស្តគ្រាន់តែជាជំហានបន្ទាប់ដែលកាត់ឡើងក្រោយពីមានបដិវត្តន៍ដើមមួយទៀតគឺបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមនៅរុស្ស៊ីបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមនិងបដិវត្តន៍កុម្មុយនីស្តមានគម្លាតគ្នាតែប្រមាណជា8ខែប៉ុណ្ណោះគឺបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមនៅខែកុម្ភៈនិងបដិវត្តន៍កុម្មុយនីស្តនៅខែតុលាឆ្នាំ1917ចំណែកនៅចិនវិញបដិវត្តន៍ទាំងពីរនេះមានគម្លាតគ្នារហូតដល់ទៅប្រមាណជា38ឆ្នាំអូគឺបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមចិនបានកើតមានឡើងតាំងពីឆ្នាំ1911បដិវត្តឆ្នាំ1911គឺជាលទ្ធផលនៃការធ្លាក់ចុះដុនដាបនៃរាជវង្សឈិញរបស់ពួកម៉ាន់ជូដែលបានគ្រប់គ្រងប្រទេសចិនចាប់តាំងពីឆ្នាំ1644ក្រោយពីបានផ្ដួលរំលំរាជវង្សមិញរបស់ជុនជីតហាននៅក្នុងអំឡុងសតវត្សទី19នៅពេលដែលបណ្ដាប្រទេសលោកខាងលិចស្គាល់នូវភាពរីកចម្រើនតាមរយៈបដិវត្តឧស្សាហកម្មចិនវិញត្រូវធ្លាក់ដុនដាបដោយរាជវង្សឈិញត្រូវប្រឈមមុខនឹងបញ្ហាធំធំជាច្រើននៅក្នុងស្រុករាជវង្សឈិញត្រូវប្រឈមមុខនឹងចលនាទាមទារឲ្យធ្វើកំណែទម្រង់របៀបដឹកនាំរដ្ឋចំណែកពីខាងក្រៅប្រទេសវិញចិនត្រូវប្រឈមមុខនឹងការឈ្លានពានលុកលុយពីបរទេសជាពិសេសពីប្រទេសលោកខាងលិចនៅឆ្នាំ1840សង្គ្រាមធំមួយបានផ្ទុះឡើងរវាងចិននិងអង់គ្លេសដែលគេឲ្យឈ្មោះថាសង្គ្រាមអាភៀនសង្គ្រាមអាភៀននេះបានកើតមានឡើងក្រោយពីអាញាធរចិនបានធ្វើការបង្ក្រាបការជួញលោកអាភៀនព្រមទាំងបានរឹបអូសយកអាភៀនរាប់តោនរបស់អង់គ្លេសមកបំផ្លាញចោលដែលជាហេតុធ្វើឲ្យចក្រភពអង់គ្លេសផ្ទុះកំហឹងហើយលើកទ័ពរាប់ម៉ឺននាក់ចូលមកឈ្លានពានប្រទេសចិនក្រោយពីបានវាយប្រយុទ្ធគ្នាអស់រយៈពេល2ឆ្នាំកងទ័ពចិនត្រូវទទួលបរាជ័យហើយរាជវង្សឈិញត្រូវបង្ខំចិត្តកាត់កោះហុងកុងទៅឲ្យចក្រភពអង់គ្លេសព្រមទាំងត្រូវបើកកំពង់ផែសំខាន់សំខាន់ជាច្រើនកន្លែងឲ្យទៅអង់គ្លេសក៏ដូចជាប្រទេសលោកខាងលិចផ្សេងផ្សេងទៀតចូលធ្វើជំនួយដោយសេរីលើពីនេះទៅទៀតពរទាំងអស់របស់លោកខាងលិចដែលរស់នៅក្នុងប្រទេសចិនលែងត្រូវស្ថិតនៅក្រោមច្បាប់ចិនទៀតហើយក៏ប៉ុន្តែត្រូវដាក់ឲ្យស្ថិតនៅក្រោមច្បាប់របស់លោកខាងលិចវិញនិយាយឲ្យចំចិនត្រូវបាត់បង់ស្ទើរតែទាំងស្រុងនៅអធិបតេយ្យភាពខាងនយោបាយពាណិជ្ជកម្មនិងនយោបាយការបរទេសរបស់ខ្លួននៅឆ្នាំ1895ចិនត្រូវបាត់បង់ទឹកដីកាន់តែច្រើនថែមទៀតក្រោយពីចាញ់សង្គ្រាមទល់នឹងជប៉ុនគឺសង្គ្រាមដណ្ដើមកាន់កាប់កូរ៉េនៅចន្លោះពីឆ្នាំ1894និងឆ្នាំ1895ក្រៅពីត្រូវដកខ្លួនចេញពីកូរ៉េចិនត្រូវបង្ខំចិត្តសងការខូចខាតដល់ជប៉ុនហើយត្រូវកាត់កោះតៃវ៉ាន់ព្រមទាំងដែនដីម៉ាន់ជូរីមួយផ្នែកទៅឲ្យជប៉ុនជាអ្នកកាន់កាប់នៅឆ្នាំ1908រាជវង្សឈិញរបស់ចិនបានធ្លាក់ចុះកាន់តែដុនដាបរោគលេខដាក់គ្មានក្រោយពីព្រះមហាក្សត្រចាស់សោយទីបង្គត់ហើយរីបាឡាំងត្រូវធ្លាក់ទៅក្នុងដៃរាជាទីយាបដែលមានអាយុទើបតែ3ឆ្នាំគឺប្រមជ្ឈះពូយីដែលនៅត្រូវคล้ายទៅជាអធិរាជចុងក្រោយបង្អស់នៃអាណាចក្រចិនជាជាបន្តបន្ទាប់នៅក្នុងសង្គ្រាមទុននឹងបរទេសជាពិសេសប្រជាជាតិដ៏គួរឲ្យអាម៉ាស់ទុននឹងជប៉ុនដែលកើតមកត្រឹមពេលនោះ
ត្រូវបានគេចាត់ទុកថាជាគុំប្រទេសតូចមួយនោះបានធ្វើឲ្យប្រជាជនចិនកាន់តែច្រើននាំគ្នាផ្ទុះកំហឹងជាពិសេសគឺជនជាតិហានដែលជាជនជាតិភាគច្រើនយល់ថារាជវង្សឈិញរបស់ពួកម៉ាន់ជូគឺជាពួកក្បត់ជាតិលួចប្រទេសទៅឲ្យបរទេសអំពើបះបោជាច្រើនក៏បានចាប់ផ្ដើមផ្ទុះឡើងជាបន្តបន្ទាប់ដោយខ្លះជាក្រុមបះបោប្រឆាំងនឹងជនបរទេសហើយខ្លះទៀតគឺជាចលនាបដិវត្តដែលមានគោលដៅផ្ដួលរំលំរាជវង្សឈិញក្នុងចំណោមនោះមានចលនាបដិវត្តដ៏ធំមួយដឹកនាំដោយសុនយាតសេនសុនយាតសេនមានដើមកំណើតមកពីខេត្តខ្មាំងតុងហើយទទួលឥទ្ធិពលនៃការអប់រំតាមបែបលោកខាងលិចសុនយាតសេនបានចាក់ចេញពីប្រទេសចិនទៅរស់នៅនិងរៀនសូត្រនៅកោះហាវ៉ៃតាំងពីអាយុ13ឆ្នាំហើយក្រោយមកលោកបានផ្លាស់ខ្លួនទៅជាគ្រីស្ទបរិស័ទនិងបានទៅរៀនសូត្ររហូតបញ្ចប់ការសិក្សាថ្នាក់វិជ្ជាបណ្ឌិតក្នុងសាកលវិទ្យាល័យអង់គ្លេសមួយនៅកោះហុងកុងក៏ប៉ុន្តែសុនយាតសេនមិនបានចាប់យកអាជីពជាគ្រូពេទ្យនោះទេដែលងាកទៅប្រឡូកចូលក្នុងចលនាបដិវត្តក្នុងគោលជំនឿមួយថាក្តីសង្ឃឹមតែមួយគត់នៃអនាគតចិនគឺផ្ដួលរំលំរាជវង្សឈិញហើយបង្កើតរបបសាធារណរដ្ឋមួយដែលប្រកាន់យកនូវរបៀបដឹកនាំបែបប្រជាធិបតេយ្យហើយធ្វើកំណែទម្រង់សេដ្ឋកិច្ចនិងបច្ចេកវិទ្យាដែលយកគំរូតាមប្រទេសលោកខាងលិចសុនយាតសេនបានបង្កើតនូវទ្រឹស្ដីនយោបាយមួយថាដើម្បីអាចក្លាយទៅជាប្រទេសរុងរឿងមួយបានចិនត្រូវតែប្រកាន់យកនូវគោលការណ៍ធំធំចំនួន3គឺជាតិនិយមពោលគឺប្រទេសចិនសម្រាប់ជនជាតិចិនហើយមិនមែនសម្រាប់ជនបរទេសទី2គឺប្រជាធិបតេយ្យមានន័យថាប្រជាជនគឺជាម្ចាស់អំណាចនិងទី3គឺគោលការណ៍សង្គមនិយមពោលគឺសុខុមាលភាពរបស់ប្រជាជនជាចម្បងនៅក្នុងការធ្វើបដិវត្តប្រឆាំងរាជវង្សឈិញសុនយាត់សេនបានចំណាយពេលភាគច្រើនរស់នៅនិរទេសខ្លួននៅឯក្រៅប្រទេសជាពិសេសនៅប្រទេសជប៉ុនអង់គ្លេសនិងសហរដ្ឋអាមេរិកនៅខែតុលាឆ្នាំ1911នៅក្រុងវូឆាងក្រុមបដិវត្តមួយក្រុមដែលស្និទ្ធនឹងសុនយាត់សេនបាននាំគ្នាងើបឡើងបះបោរហូតវាដណ្ដើមកាន់កាប់ក្រុងវូឆាងបានទាំងមូលតំណាងស្ដីពីជោគជ័យរបស់ក្រុមបះបោនៅវូឆាងបានលេចឮទៅដល់តំបន់ផ្សេងផ្សេងទៀតហើយច្បាយស្រុកច្បាយខេត្តជាច្រើនផ្សេងទៀតក៏បាននាំគ្នាប្រកាសផ្ដាច់ខ្លួនឈប់ទទួលបញ្ជាពីព្រះមហាក្សត្រឈិញហើយក្នុងពេលជាមួយគ្នាកងទ័ពឈិញជាច្រើនបាននាំគ្នាផ្ដាច់ខ្លួនចុះចូលជាមួយនឹងក្រុមឧទាមបដិវត្តស្ថិតនៅក្នុងស្ថានភាពដណ្ដើមបែបនេះព្រះមហាក្សត្រឈិញបានតែងតាំងអតីតមេទ័ពដ៏ល្បីឈ្មោះម្នាក់គឺយួនស៊ីខាយឲ្យមកធ្វើជានាយករដ្ឋមន្ត្រីដើម្បីបង្ក្រាបក្រុមបះបោក៏ប៉ុន្តែក្រោយពីបានអំណាចក្នុងដៃហើយយុនស៊ីខាយបែរជាទៅចរចាត្រូវរើគ្នាជាមួយនឹងក្រុមបដិវត្តរបស់សុនយាត់សេនដើម្បីបង្ខំឲ្យស្ដេចឈិញដាក់រាជរួចហើយបង្កើតទៅជារបបសាធារណរដ្ឋមួយឡើងនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1912ដែលយុនស៊ីខាយខ្លួនឯងផ្ទាល់គឺជាអ្នកកាន់តំណែងជាប្រធានាធិបតីនៃសាធារណរដ្ឋថ្មីនេះ។